ចាសសូមគោរពជម្រាបសួរអង្គបងប្រិមត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំនឹងលើកយកព័ត៌មានកំសាន្តមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមត្តទាំងអស់គ្នាបានជ្រាបផងដែរចាសក៏មានចំណងចង្កថាជាអ្នកម្ដាយសម័យថ្មីដែលមើលទៅរឹងមាំខ្លាំងតែការពិតចម្ពោះក៏កំពុងតែប្រឈមនឹងជំងឺដ៏គួរឲ្យខ្លាចមួយនេះចាសដោយដែលប្រិមត្តបានជ្រាបហើយថាតារាសម្ដែងអ្នកនាងចម្ពោះគឺជាតារាស្រីមួយឌួងដែលមានអត្តចរិយៈរស់រាយពូកែលេងសើចច្រើននិងជាពិសេសជាអ្នកម្ដាយគំរូម្នាក់ដែលមើលចាប់ពិតជារឹងមាំក្លាហានមែនទែនតែអ្វីដែលធ្វើឲ្យមហាជនគ្រប់គ្នាស្ទើរតែមិនជឿនោះគឺថានាពេលថ្មីថ្មីនេះអ្នកម្ដាយកូនភ្លោះដ៏ស្រស់ស្អាតរូបនេះបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលជាខ្លាំងបន្ទាប់ពីរូបនាងបានបើកបង្ហាញពីជំងឺដ៏កាចសាហាវមួយដែលរូបនាងបានលាក់ទុកជាយូរមកហើយផងនោះចាតាមរយៈការផ្ដល់កិច្ចសម្ភារកាលពីម្សិលមិញនេះតារាស្រីអ្នកនាងជំពូបានប្រាប់ទៅកាន់អ្នកកសែតថារូបនាងពិតជាកើតជំងឺផ្លូវចិត្តពិតប្រាកដមែនដោយជំងឺមួយនេះបានកើតឡើងតាំងតែពីចាប់ផ្ដើមមានផ្ទៃពោះមកម្ល៉េះជាមួយគ្នានោះនាងក៏បានបន្ថែមទៀតផងដែរថាជំងឺនេះបានធ្វើឲ្យនាងគិតច្រើនរហូតដល់គេមិនលក់នឹងជាពិសេសដល់ថ្នាក់ពេលខ្លះអង្គុយជុំម្នាក់ឯងដូចមនុស្សឈួតក៏មានដែរចាយ៉ាងណាក្តីទន្ទឹមនឹងនោះដែរក៏មានមហាជនដែលជាប្រិមិត្តអ្នកគាំទ្រនិងមិត្តសិល្បៈមួយចំនួនក៏បានលើកទឹកចិត្តនិងផ្ដល់ជាកម្លាំងចិត្តដល់តារាស្រីរូបនេះជាច្រើនផងដែរចាសអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា៎